សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចនៃលើពិភពលោកនៃលើពិភពលោកទាំងមូលទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូលបង្គំបានចាយបានចាយសូមអរគុណព្រះអង្គសូមអរគុណព្រះអង្គដែលបានប្រទានសេចក្តីសុខសាន្តសេចក្តីសុខសាន្តមកឲ្យព្រះជារាជារាជ របស់ព្រះអង្គទាំងប្រាំបីកោដនៅលើផែនដីនេះសូមអត់ទោសដល់ទូលបង្គំដោយទូលបង្គំបានអត់ទោសដល់អ្នកដែលធ្វើខុសនិងទូលបង្គំដែរសូមគំនាំពួកទូលបង្គំទៅក្នុង សេចក្តីល្បួងឡើយតែសូមជួយឲ្យទូលបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារដែលទូលបង្គំត្រូវការនៅថ្ងៃនេះឲ្យទូលបង្គំបានចែកទូលបង្គំសូមថ្វាយព្រះពរព្រះអង្គ ក្នុងនាមព្រះយេស៊ូវជាបុត្រានៃព្រះដ៏មានគ្រប់ព្រះជេស្តាអាមែនអាមែនឥឡូវចែកគ្នានេះអ្នកម្លឹកខ្ញុំយកអានេះនេះខ្ញុំយកអាតោះបានបងបង